បាទជំរាបសួរបងប្អូនជួបគ្នាម្ដងទៀតហើយក្នុងកម្មវិធីរៀនកាលទាំង12នៃភាសាអង់គ្លេសថ្ងៃនេះគឺខ្ញុំមិនមានការអ្វីរៀនទេគ្រាន់តែចង់បង្ហាញពីលក្ខណៈខុសគ្នានៃការប្រើប្រាស់ប្រយោគអនាគតកាលរវាង will ហើយនិង be going to តើ will ហើយនិង be going to នឹងគឺវាខុសគ្នាហ្មងអាហ្នឹងក៏សំខាន់ដែរជាភាសាគឺនៅពេលដែលយើងនិយាយឬក៏យើងធ្វើលំហាត់យើងត្រូវបង្ហាញប្រាប់គេឲ្យច្បាស់ពីគោលបំណងយើងនៅពេលដែលយើងប្រើ will គឺអត្ថន័យយើងរៀងដូចលក្ខណៈផ្សេងបន្តិចប្រើ going to គឺលក្ខណៈផ្សេងបន្តិចបងប្អូនមើលកលេចមើលប្រយោគខាងក្រោមនេះ I will go to Phnom Penh ខ្ញុំនឹងទៅទីក្រុងភ្នំពេញ I am going to Phnom Penh ខ្ញុំនឹងទៅទីក្រុងភ្នំពេញអញ្ចឹង will នឹងក៏ប្រែថានឹង I am going to នឹងក៏ប្រែថានឹងដែរសួរថាតើប្រយោគពីរនេះវាខុសគ្នាហ្មងអូខេអញ្ចឹងបងប្អូនទៅតាមដានតោះតាមដានណាកាលណាខ្ញុំសរសេរ be going to នេះគឺមានន័យថាកន្លែង be ហ្នឹងវាមានអាច am អាច is អាច are I'm going to is going to are going to ប្រែតែមួយប្រែថានឹងវាស្មើនឹង will ដែរណាបងប្អូនអូខេតោះឥឡូវយើងជួបដល់ក្នុងមេរៀនយើង How to use the simple future with will and be going to របៀបប្រើប្រាស់ simple future មានន័យប្រយោគអនាគតកាលធម្មតាហ្នឹងជាមួយនឹង will ហើយនឹង be going to ណាយើងប្រើវាមិនអាពីរហ្នឹងព្រោះ will ក៏ប្រែថានឹង be going to ហ្នឹងក៏ប្រែថានឹងដែរអូខេតើឥឡូវយើងមើលលក្ខណៈគេហៅថា explanation ការពន្យល់ណាការពន្យល់ will ឥឡូវទី1នេះគឺយើងគេបញ្យល់ពី will អូខេតើឥឡូវខ្ញុំអានភាសាអង់គ្លេសហ្នឹងដូចតទៅ We use the future simple with will to predict the future យើងប្រើប្រាស់ប្រយោគអនាគតកាលធម្មតា future simple ប្រយោគអនាគតកាលធម្មតា with will ជាមួយនឹងកិច្ចសព្ទ will ហ្នឹង to predict ដើម្បីទស្សន៍ទាយ the future នៅអនាគត It is the basic way to talk about the future in English វាគឺជាគេថាវិធីឬក៏របៀបដែលសំខាន់របៀបចម្បង basic នឹងគ្រឹះឬក៏សំខាន់ We talk យើងនិយាយ about the future អំពីអនាគតកាល in English នៅក្នុងភាសាអង់គ្លេស And we often use it if there is no reason to use another future tense and we often ហើយពួកយើងជាញឹកញាប់ use it ប្រើប្រាស់វា if there is no reason ប្រសិនបើមិនមានហេតុផលណាមួយចឹង reason ហេតុផលប្រសិនបើមិនមានហេតុផលណាមួយ to use ដើម្បីប្រើប្រាស់ another future tense នៅប្រយោគអនាគតកាលដទៃទៀត we can use it for future facts យើងអាចប្រើវាសម្រាប់អនាគតកាលជាក់លាក់ fact នឹងជាក់លាក់ future fact អនាគតកាលជាក់លាក់ and thing ហើយនឹងរឿងរ៉ាវផ្សេងៗ that are less certain ដែល less certain ប្រែថាដែលវាមិនសូវជាក់លាក់ណា certain នឹងជាក់លាក់ certain នឹងជាក់លាក់ណាអញ្ចឹងយើងក៏អាចប្រើវាបានដែរវាមិនប្រកបមិនច្បាស់មិនជាក់លាក់ណាបងប្អូនវា copy going to តិចទៀតយើងរៀនដល់ going to examples តោះឥឡូវយើងមើលឧទាហរណ៍ The sun will rise at 8 am ព្រះអាទិត្យនឹងរះនៅម៉ោង7ព្រឹកអញ្ចឹង the sun នេះជា subject will rise នឹងរះ at នៅឯ 8 am នៅម៉ោង7អញ្ចឹង am គឺចាប់ពីក្រោយម៉ោង12ល្ងាចរហូតដល់ម៉ោង12ថ្ងៃត្រង់ណា am អញ្ចឹងមានន័យថាវាគឺជា fact ណាវាគឺជា fact វាគឺជារឿងពិតច្បាស់លាស់ណានេះជា fact ឃើញជា fact អញ្ចឹងកាលណាអ្វីដែលពិតលក្ខណៈច្បាស់លាស់តាមធម្មជាតិអញ្ចឹងយើងប្រើ will ទៅណាអូខេតែព្រះអាទិត្យ will rise ព្រះអាទិត្យនឹងរះ at 8 am នៅម៉ោង7ព្រឹកខ្ញុំគិតថាគណៈបកអភិរក្សនិយម conservation មានន័យគណៈបកអភិរក្សនិយម will នឹងឈ្នះ will win វានឹងឈ្នះ the next election នឹងឈ្នះការបោះឆ្នោតខាងមុខ the next election ការបោះឆ្នោតខាងមុខ election ការបោះឆ្នោត next នឹងខាងមុខដែលអត់ទាន់មកដល់អញ្ចឹងវាគឺជា prediction នេះវាគឺជា predict នេះ to predict the future វាគឺជាការទស្សន៍ទាយណាជាការប៉ាន់ប្រមាណអ្វីមួយដែលនឹងកើតឡើងក៏គេប្រើពាក្យ will នឹងដែរណាបងប្អូននេះយើងមើលនាងនឹងធាត់អញ្ចឹង get fat នឹងធាត់ណា she will get fat នាងនឹងធាត់ because she eat a lot ពីព្រោះនាងញ៉ាំច្រើនអញ្ចឹងកាលណាឲ្យតែញ៉ាំច្រើនគឺវាត្រូវតែធាត់អញ្ចឹងណាអញ្ចឹងពាក្យ promise សន្យា promise ការសន្យាច្រើន request ការ
ស្នើសុំrefusal នឹងការបដិសេធ offers ការផ្ដល់ឲ្យគឺ volitional នឹង this is sometime នេះគឺពេលខ្លះ call គេហៅឈ្មោះថាឬក៏គេដាក់ឈ្មោះថា volitional គឺមានន័យថាឆន្ទៈឆន្ទៈ will នៃគេសព្ទ will នឹង it's about wanting វាគឺនិយាយអំពីការចង់ណាការចង់ to do something នៅរឿងអ្វីមួយការចង់នៅធ្វើរឿងអ្វីមួយ or not wanting to do something ឬក៏ការមិនចង់ដើម្បីធ្វើរឿងអ្វីមួយ in the future នៅក្នុងប្រយោគអនាគតអញ្ចឹងវាតេតទៅមួយនឹង volitional តេតទៅមួយឆន្ទៈក៏យើងអាចប្រើនឹងបានដែរតោះឥឡូវយើងមើលឧទាហរណ៍ I'll help you with your homework ខ្ញុំនឹងជួយអ្នកជាមួយនឹង homework របស់អ្នកចានេះគឺមានន័យថាជាឆន្ទៈនៃការចង់ជួយធ្វើអីមួយអញ្ចឹងយើងអាចប្រើពាក្យ will ដើម្បីបង្ហាញនូវឆន្ទៈដែលយើងចង់ធ្វើអីមួយជួយដល់ណាម្នាក់ណា I'll help you ខ្ញុំនឹងជួយអ្នកមកពីពាក្យ I will បងប្អូនត្រូវចាំថានៅក្នុងទម្រង់កាត់របស់ will គឺគេដាក់គឺគេលុប W ហើយនឹង I ចេញគេទុកតា apostrophe double L ណាបងប្អូនអញ្ចឹងនេះគឺទម្រង់កាត់របស់ will ណាសង្ឃឹមថាបងប្អូនចេះអូខេ I'll help you ខ្ញុំនឹងជួយអ្នក with your homework ជាមួយនឹង homework របស់អ្នក Will you give me a hand តើអ្នកនឹងអាចជួយខ្ញុំបានទេចានេះគឺជា request ណានេះ request នេះណាការស្នើសុំអញ្ចឹងណា Will you give me a hand តើអ្នកអាចជួយខ្ញុំបានទេមានន័យថា give me a hand ឲ្យដៃមកខ្ញុំមានន័យឲ្យជួយខ្ញុំបានតើអ្នកនឹងជួយខ្ញុំបានទេ I won't go ខ្ញុំនឹងមិនទៅនោះទេអូខេនេះគឺជា refusal ការបដិសេធអញ្ចឹងណានេះ refusal ឥឡូវណាអូខេយើងអាចប្រើ will not ណា will not ទៅជា won't ទម្រង់កាត់របស់វា in a similar way we often use will when we talking about a decision at the moment of speaking in a similar way នៅក្នុងរបៀបដូចគ្នាស្តៀងគ្នាណាអញ្ចឹងពាក្យ similar នឹងដូចឬក៏ស្តៀងនៅក្នុងរបៀបដូចគ្នាឬក៏ស្តៀងគ្នា we often use ពួកយើងជាញឹកញាប់ប្រើប្រាស់ will ប្រើប្រាស់ will ឡើង when we talking about នៅពេលដែលយើងនិយាយអំពី a decision ការសម្រេចចិត្ត at the moment of speaking ខណៈពេលនៃការនិយាយមានន័យខណៈពេលដែលយើងកំពុងនិយាយយើងសម្រេចចិត្តពេលខណៈពេលដែលយើងសម្រេចចិត្តយើងនិយាយអញ្ចឹងយើងប្រើ will ណាយើងអត់មានគិតទុកមុនទេ we are usually making an offer or promise to talk about things that we want to do we are usually ពួកយើងជាធម្មតា making an offer មានន័យធ្វើការផ្ដល់ឲ្យឬក៏សន្យាឬក៏និយាយអំពីរឿងរ៉ាវផ្សេងៗដែលយើងចង់ធ្វើ I'm cold example ឥឡូវបងប្អូនមើលឧទាហរណ៍ក្នុងប្រយោគនេះ I'm cold ខ្ញុំរងា B គេថាម៉េច I'll close the window ខ្ញុំនឹងបិទបង្អួចអញ្ចឹងគឺ I'll close the window នឹងមកពីពាក្យ I will close the window តែគេសេទម្រង់កាត់ណាបងប្អូនអញ្ចឹងនេះគឺជាប្រយោគ offer នឹងមានន័យថាយើងផ្ដល់ឲ្យគេយើងសុំខ្លួនយើងទៅធ្វើការដើម្បីផ្ដល់ឲ្យនរណាម្នាក់ណាដើម្បីជូនឲ្យនរណាម្នាក់ដើម្បីជាប្រយោជន៍ដល់នរណាម្នាក់គឺអានឹងវាជា offer ណាបងប្អូនចំណុចទី3 we use the simple future with will in the first conditional យើងប្រើប្រយោគអនាគតធម្មតាជាមួយនឹង will នៅក្នុងប្រយោគលក្ខខណ្ឌទី1 first conditional ប្រយោគលក្ខខណ្ឌទី1ប្រយោគលក្ខខណ្ឌទី1នោះបងប្អូនដឹងហើយបើសិនជាខ្ញុំទៅខ្ញុំនឹងជួបអ្នកបើសិនជាអ្នកស្រឡាញ់ខ្ញុំនឹងស្រឡាញ់អ្នកហ្នឹងគឺសារលក្ខខណ្ឌទី1គឺលក្ខខណ្ឌដែលអាចកើតមានទៅបាន and in other sentences that have a conditional feeling ហើយនឹងប្រយោគដទៃទៀតដែលមានអារម្មណ៍ទាក់ទងជាមួយនឹងលក្ខខណ្ឌណាconditional feeling មានន័យថាអារម្មណ៍ដែលទាក់ទងជាមួយនឹងលក្ខខណ្ឌផ្សេងៗ if it doesn't rain we'll go to the park ប្រសិនបើវាមិនភ្លៀងពួកយើងនឹងទៅសួនអញ្ចឹង if នោះប្រសិនបើ it doesn't rain វាមិនភ្លៀង will go to the park ពួកយើងនឹងទៅសួនអញ្ចឹងពាក្យ go to the park នឹងទៅសួនណាអញ្ចឹងមកពីពាក្យ we will កាលណាទម្រង់កាត់គេលុប I ហើយនឹង W ចោលហើយគេទុកតែ apostrophe L will go to the park ពួកយើងនឹងទៅសួនតោះពួកយើងមកដល់ឲ្យរស់រាន់
តោះពួកយើងមកឲ្យរួសរាន់ that will give us time to relax ដែលនឹងផ្ដល់ឲ្យពួកយើងនូវពេលវេលាដើម្បីសម្រាកអូខេ that will ដែលនឹង give us ផ្ដល់ឲ្យពួកយើង time ពេលវេលា to relax ដើម្បីសម្រាក shall ហ្នឹងក៏ដូចទៅ will ទៅគ្នាទេណាប៉ុន្តែវាប្រើជាមួយនឹងអីគេ I ហើយនឹង we ណាពួកយើងដឹងអាហ្នឹង shall is used mainly in the form shall I and shall we in pretty English shall គឺត្រូវបានគេប្រើសំខាន់នៅក្នុងទម្រង់ណាអញ្ចឹងពាក្យ mainly ហ្នឹងមានន័យថាជាសំខាន់ណា mainly ជាគោលការណ៍ឬក៏ជាសំខាន់ហើយ is used ត្រូវបានប្រើណា shall is used mainly shall ត្រូវបានប្រើប្រាស់ជាសំខាន់ in the form ក្នុងទម្រង់ shall I ទម្រង់ជាប្រយោគសំណួរណាតើខ្ញុំនឹង and shall we តើពួកយើងនឹង in pretty English នៅក្នុងភាសាអង់គ្លេសតាមបែបអង់គ្លេសនៅភាសាអង់គ្លេសតាមបែបជនជាតិអង់គ្លេសណាមានតាមបែបអាមេរិកហ្នឹងអាហ្នឹង These forms are used when we want to get someone opinion This form ទម្រង់នេះ are used ត្រូវបានប្រើ when we want នៅពេលដែលយើងចង់បាន someone opinion គំនិតយោបល់ពីនរណាម្នាក់ someone នរណាម្នាក់ opinions គំនិតយោបល់ពីនរណាម្នាក់ especially ជាពិសេស for offers សម្រាប់ការផ្ដល់ឲ្យ and suggestion ហើយនឹងការស្នើសុំ suggestion ការផ្ដល់ជាសំណើឬក៏ការផ្ដល់នៅយោបល់អីផ្សេងៗនឹង suggestion Shall I open the window តើខ្ញុំនឹងបើកបង្អួចបានទេអូខេអញ្ចឹងបងប្អូនមើលឧទាហរណ៍គេនេះ Shall I យើងប្រើ Shall I open the window តើខ្ញុំនឹងបើកបង្អួចបានទេអញ្ចឹងនេះគឺជាប្រយោគមួយដែលគេហៅថាវាគឺជាប្រយោគ offer ណាបងប្អូនមានន័យថា Do you want me to open the window តើអ្នកចង់ឲ្យខ្ញុំនឹងបើកបង្អួចដែរឬទេអូខេវាអញ្ចឹងណាWhere shall we go tonight តើពួកយើងនឹងទៅណានៅយប់នេះអញ្ចឹងវាមានន័យថា What's your opinion តើគំនិតរបស់អ្នកគិតយ៉ាងដូចម្តេចដែរអញ្ចឹងយើងសួរគេដើម្បីចង់បាននៅ suggestion ពីគេអ្នកចង់បាននៅការផ្ដល់ជាគំនិតការផ្ដល់ជាយោបល់ណាអញ្ចឹង shall I ហើយនិង shall we លក្ខណៈភាសាច្រើននៅក្នុងភាសាអង់គ្លេសតាមបែបអង់គ្លេសគេសំដៅទៅអញ្ចឹងអូខេឥឡូវយើងចូលដល់ចំណុចមួយទៀតដែលជាចំណុចសំខាន់គឺនៅពេលណាដែលយើងប្រើ be going to be going to នោះគឺវាមាន I'm going to is going to are going to ប្រើថានឹងអញ្ចឹងកន្លែង number 1គេប្រាប់យើងគេថា we use be going to we often use ពួកយើងជាញឹកញាប់ប្រើ be going to talk about our future intentions and plans ដើម្បីនិយាយអំពីមានន័យថាគោលបំណងទៅអនាគតហើយនឹងផែនការពាក្យថា plans មានន័យថាផែនការឬក៏គម្រោងហើយពាក្យថា intention គោលបំណង future intention គោលបំណងទៅអនាគតហើយនឹងគម្រោងអញ្ចឹងកាលណាយើងប្រើ be going to គឺទី1គឺតាក់ទងជាមួយនឹងអ្វីដែលយើងមានគម្រោងគិតទុកមុនណាបងប្អូនគឺគិតទុកមុនហើយនឹងគោលការណ៍ដែលយើងមានបំណងចង់ធ្វើទៅអនាគតនេះ future plan future intention មានគោលបំណងទៅអនាគត plan ហ្នឹងគម្រោងការណាគិតទុកមុននិយាយទៅគឺគិតទុកមុនតែម្ដងវាខុសពី will យើងប្រើ will នឹកឃើញមិននិយាយអញ្ចឹងនឹកឃើញមិននិយាយអញ្ចឹងនៅពេលដែលយើងនិយាយនៅពេលដែលយើងនឹកឃើញយើងនិយាយយើងមិនមានគម្រោងឲ្យច្បាស់លាស់ទេណា we have usually made our plans before the moment of speaking ពួកយើងជាធម្មតាគឺ make our plan ធ្វើគម្រោងរបស់យើង before មុនពេល the moment of speaking មុនពេលខណៈពេលដែលយើងនិយាយមានន័យថាមុនពេលដែលយើងនិយាយយើងធ្វើគម្រោង we run out of meal ពួកយើងអស់ទឹកដោះគោហើយអញ្ចឹង A ក៏និយាយថា we have run out of meal ហ្នឹងគេសេជា present perfect តែគេសេទម្រង់កាត់ពួកយើងអស់ទឹកដោះគោហើយ B ថាម៉េច I know ខ្ញុំដឹងហើយ I'm going to buy some ខ្ញុំនឹងទិញខ្លះអញ្ចឹង I'm going to ខ្ញុំនឹង buy ទិញ buy some ទិញខ្លះអញ្ចឹងចំណុចនេះគឺមានន័យថាអាគម្រោងនៃការទិញទឹកដោះគោនឹងគាត់មានគម្រោងគិតថាចង់ទិញយូរហើយនេះគាត់ថា I know ខ្ញុំដឹងហើយ A គាត់ប្រាប់ថា we run out of meal ពួកយើងអស់ទឹកដោះគោហើយ A គាត់ថាម៉េច I know ខ្ញុំដឹងហើយ I'm going to buy some ខ្ញុំនឹងទិញខ្លះអូខេអញ្ចឹងគាត់មានគម្រោងទិញហើយគាត់មិនមែននឹកឃើញភ្លាមនិយាយភ្លាមទេអញ្ចឹងហើយបានជាគាត់ប្រើ going to ណាបងប្អូនប្រើថានឹងដូចគ្នាខ្ញុំនឹងទិញខ្លះចំណុចទី2 we can use be going to make a prediction about the future
យើងប្រើយើងផងដែរប្រើណា also ផងដែរអាចប្រើ be going to make ដើម្បីបង្កើត prediction ការទស្សន៍ទាយ about អំពី the future អំពីអនាគត often ចេញញឹកញាប់ it is possible វាគឺអាចទៅរួច to use both ដើម្បីប្រើប្រាស់ទាំងពីរ be going to and will គឺ be going to ហើយនឹង will ហ្នឹងគឺអាចប្រើបានដូចគ្នាទាំងពីរហ្នឹង but ប៉ុន្តែ it is more common to use be going to វាគឺមានលក្ខណៈទូទៅជាងណាលក្ខណៈថាពេញនិយមជាងដើម្បីប្រើប្រាស់ be going to is we can use evident ប្រសិនបើយើងអាចប្រើប្រាស់នៅអំណះអំណាង in the present នៅក្នុងបច្ចុប្បន្នកាលមានន័យថាសម្រាប់អ្វីដែលទស្សន៍ទាយដែលយើងអាចមើលឃើញដោយភ្នែកមានន័យថានេះពាក្យ evident នេះគឺផុសតាងឥឡូវហ្នឹងហើយយើងធ្វើការទស្សន៍ទាយទៅមុខឧទាហរណ៍ថាមេឃងងឹតខ្លាំងណាបងប្អូនឃើញមានពពកខ្មៅខ្មួលធ្លាក់ចិត្តដល់ដីហ្នឹងដឹងតែភ្លៀងហើយអញ្ចឹងគឺយើងមានផុសតាងអញ្ចឹងយើងត្រូវតែប្រើ be going to យើងមិនអាចប្រើ will បានទេកាលណាយើងប្រើ will គឺវាលក្ខណៈតិចតួចយើងអត់មានអំណះអំណាងឲ្យច្រើនទេតែថាអង្គុយធម្មតាយើងទាយលេង it will rain វានឹងភ្លៀងណា it will rain វានឹងភ្លៀងប៉ុន្តែយើងអត់មានអំណះអំណាងអីទេប៉ុន្តែបើយើងឃើញមានពពកខ្មួលខ្មាញ់យើងដឹងតែភ្លៀងហើយបងប្អូនត្រូវតែប្រើ it's going to rain វានឹងភ្លៀងអញ្ចឹងកាលណាយើងមានអំណះអំណាងជាក់លាក់គឺយើងត្រូវប្រើ be going to នេះទៅវាច្បាស់លាស់ Look at those boys playing football កលេចមើលក្មេងប្រុសទាំងនោះដែលកំពុងលេងបាល់ទាត់ They's going to break the window ពួកគេនឹងធ្វើឲ្យបែកបង្អួចហើយអញ្ចឹងមានន័យថាក្មេងកំពុងលេងទាត់បាល់ផាត់បង្អួចអញ្ចឹងទៅអញ្ចឹងដឹងកាលណាគេប្រើ they going to ពួកគេនឹងមានន័យថា 90% ឬក៏ 95% នឹងធ្វើឲ្យបែកបង្អួចហ្នឹងហើយណា break the window អញ្ចឹងគេប្រើ going to មានន័យថាមានអំណាងដែលមើលទៅទំនងវាត្រូវតែអញ្ចឹងគេសង្ឃឹមថាបងប្អូនយល់ហើយពាក្យ break នេះមានន័យថាបែក they going to break the window ពួកគេនឹងធ្វើឲ្យបែកបង្អួច The sky is getting darker and darker it's going to rain The sky is getting darker and darker it's going to rain មេឃគឺកំពុងតែងងឹតទៅហើយនេះឃើញទេបងប្អូនពាក្យ dark ហ្នឹងងងឹត darker ងងឹតណាងងឹតជាងមុនអញ្ចឹង darker and darker មានន័យថាងងឹតខ្លាំងទៅThe sky is មេឃគឺ getting darker and darker កំពុងតែងងឹតទៅហើយ it's going to rain វានឹងភ្លៀងធ្លាក់វានឹងធ្លាក់ភ្លៀងអញ្ចឹង going to នឹង rain ធ្លាក់ភ្លៀងអញ្ចឹងគេឃើញមានអំណះអំណាងអញ្ចឹងបានគេហ៊ាននិយាយប្រយោគហ្នឹងចេញមកដោយសារគេប្រើ going to ដោយសារគេមើលឃើញមេឃហ្នឹងវាងងឹតទៅហើយវាដឹងតែមានភ្លៀងហើយអញ្ចឹងសរុបវិញយើងប្រើ will កាលណាដែលយើងនឹកឃើញភ្លាមនិយាយភ្លាមឬក៏អ្វីដែលជាការពិត fact ច្បាស់លាស់តាមបែបធម្មជាតិថាវានឹងកើតឡើងហើយមួយទៀតយើងប្រើ will ហើយនឹង going to សម្រាប់ទស្សន៍ទាយដូចគ្នាគ្រាន់តែប្រើ will គឺទស្សន៍ទាយលក្ខណៈថាមិនច្បាស់លាស់ទាយលេងប្រើ be going to លក្ខណៈទស្សន៍ទាយដែលមានលក្ខណៈច្បាស់លាស់មានអំណាងត្រឹមត្រូវអូខេបើសិនជាបងប្អូនគិតថាមេរៀននេះមានប្រយោជន៍សូមកុំភ្លេចចុច subscribe និងចុចសញ្ញាកណ្ដឹងបាយបាយ